អាតកំបាំងដល់ខ្មៅងងឹតចំនួន8នៅក្នុងអាណាចក្របីសុងតាំងក្នុងរយៈកាលវិវត្តឆ្នាំក្រៅអាណាចក្ររ៉ូមភាគខាងលិចបានដួលរលំអាណាចក្ររ៉ូមភាគខាងកើតនៅតែឈរយ៉ាងរឹងមាំជាអាណាចក្រដ៏ចំណាស់និងពោពេញដោយអំណាចបីសុងតាំងគឺជាទីកន្លែងមួយដែលបង្កប់ដោយអាតកំបាំងជាច្រើនជីវិតរស់នៅក្នុងព្រះបរមរាជវាំងនៃអាណាចក្របីសុងតាំងគ្មានអណាម្នាក់មានអារម្មណ៍ថាមានសុវត្ថិភាពហើយក៏គ្មានអណាម្នាក់គួរឲ្យទុកចិត្តនោះដែរនៅក្នុងវីដេអូនេះសូមលើកយកនៅអាតកំបាំងដ៏ខ្មៅងងឹតដែលសុទ្ធតែជារឿងអាក្រក់ដែលបានកើតឡើងនៅក្នុងរាជវាំងនៃអាណាចក្របីសុងតាំងតើអាតកំបាំងដ៏ខ្មៅងងឹតទាំងអស់នោះមានអ្វីខ្លះសូមអញ្ជើញលោកអ្នកទស្សនាជាបន្តដូចតទៅចំណាយតិចចំណេញច្រើនមិនបាច់ទៅដល់ចិនឬចេះភាសាចិនកុំមកទិញទំនិញដុំឬរាយពីចិនដោយខ្លួនឯងតាមរយៈ Yangtze Purchase Yangtze Purchase ទិញទំនិញគ្រប់ទីកន្លែងគ្រប់ពេលវេលាដែលអ្នកត្រូវការទី1ការធ្វើឃាតមនុស្សនៅក្នុងអាណាចក្របីសុងតាំងតែងតែគិតថាមេដឹកនាំអន់ត្រូវតែកំចាត់ចោលហើយមេដឹកនាំដែលខ្លាំងនឹងត្រូវឡើងចំនួនដូច្នេះហើយបានជាអធិរាជជាច្រើននៅក្នុងអាណាចក្របីសុងតាំងត្រូវបានគេធ្វើឃាតដើម្បីយកតំណែងឧទាហរណ៍ព្រះចៅអធិរាជកងស្តង់ទី2ត្រូវបានគេសម្លាប់នៅក្នុងពេលដែលប្រងកំពុងតែប្រថាប់នៅក្នុងបន្ទប់ទឹកព្រះចៅអធិរាជ Michael ទី3ត្រូវបានគេសម្លាប់ដោយកាត់ដៃទាំងគូនៅក្នុងពេលដែលប្រងកំពុងតែប្រយុទ្ធជាមួយនឹងសត្រូវព្រះចៅអធិរាជ Nikephoros Pokas ត្រូវបានព្រះមហាសេនរបស់ប្រងបានចាក់សម្លាប់នៅក្នុងរាជដំណាក់ហើយគ្មានអ្នកណាម្នាក់ហ៊ានចូលទៅស្រាវជ្រាវរោគសាកសពរបស់ទ្រង់នៅក្នុងរាជដំណាក់នោះទេក្រៅពីនេះមានប្រជាអធិរាជជាច្រើនអង្គផ្សេងទៀតដែលបានសោយរាជនៅក្នុងសម័យកាលនៃអាណាចក្របីសុងតាំងត្រូវបានគេសម្លាប់យ៉ាងសម្ងាត់ការធ្វើឃាតទៅលើប្រជាអធិរាជយ៉ាងញឹកញាប់បែបនេះគឺជារឿងមួយដែលធ្វើអ្នកប្រវត្តិសាស្ត្រមិនភ័យបាល់ទេចំពោះការដុលរលំនៃអាណាចក្របីសុងតាំងទី2ការកាត់ផ្តាច់ផ្លូវរបស់គូប្រជែងជាញឹកញាប់ព្រះអង្គម្ចាស់ដែលត្រូវឡើងសោយរាជ្យជាអន្តរាជនៅក្នុងអាណាចក្របីសុងតាំងតែងតែត្រូវបានគេបង្អាក់បង្ខានតាមរយៈការកាត់ផ្តាច់ផ្លូវរបស់ព្រះអង្គឬក៏ពេលខ្លះអ្នកដែលប្រជែងចង់ធ្វើជាអន្តរាជនឹងត្រូវបានអន្តរាជដែលកំពុងតែសោយរាជ្យនោះធ្វើការបំពានមាត់ជាជាងសម្លាប់ត្រង់ត្រង់ចំណុចសំខាន់មួយគឺប្រជាអន្តរាជត្រូវតែជាមនុស្សដែលមានលក្ខណៈពេញលិញទើបអាចឡើងសោយរាជ្យបានដូច្នេះហើយវិធីសាស្ត្រល្អបំផុតដើម្បីខាត់ខាំងមនុស្សម្នាក់មិនឲ្យឡើងសោយរាជ្យជាអន្តរាជបានគឺការខ្វះក្របភ្នែកការកាត់ច្រមុះនិងការកាន់អំណាចប្រសិនបើខ្វះលក្ខណៈទាំងនេះហើយគេមិនអាចឡើងធ្វើជាអន្តរាជបានទេវិធីសាស្ត្រខុសខើទាំង3ប្រភេទនេះត្រូវបានគេប្រាស្រ័យយ៉ាងយកញាប់នៅក្នុងរាជវង្សនៃអាណាចក្របីសុងតាំងនៅក្នុងករណីខ្លះគេយល់ថាការប្រើវិធីសាស្ត្រទាំងនេះដើម្បីកាត់ផ្តាច់ផ្លូវឡើងសោយរាជ្យជាអន្តរាជនៅក្នុងអាណាចក្របីសុងតាំងគឺវាក្រាន់បើជាងការកាត់ក្បាលតួយ៉ាងដូចជាប្រងម្ចាស់ចន់ទី4ឡាស្ការីដែលត្រូវរស់នៅរយៈពេល30ឆ្នាំដោយត្រូវបានគេខ្វះក្របភ្នែកចេញកាន់តែគួរឲ្យខ្លាចនោះគឺសំបីតែម្ដាយរបស់ខ្លួនឯងក៏ខ្វះក្របភ្នែកគន់បង្កើតខ្លួនឯងផងដែរតួយ៉ាងដូចជាម្ចាស់ស្ត្រីអ៊ីរ៉ាននៃចក្រភពប៊ីសុងតាំងបានខ្វះក្របភ្នែករាជបុត្ររបស់ខ្លួនដែលប្រងបានបង្កអំពើបះបោរបន្ទាប់ពីបញ្ជាឲ្យគេឆ្កឹះក្របភ្នែករាជបុត្ររបស់ខ្លួនចេញហើយប៉ុន្មានថ្ងៃក្រោយមករាជបុត្រនោះក៏បានសោយជាមង្គលទី3ព្រះចៅអធិរាជដែលគ្មានច្រមុះព្រះចៅអធិរាជ Justinian ទី2គឺជាព្រះចៅអធិរាជដ៏គួរខ្លាច
ប្រង់ត្រូវបានគេផ្ដួលរំលំរាជបល្ល័ង្កម្ដងនៅក្នុងឆ្នាំ695នៃគ្រិស្តសករាជក្រុមជនបាបោបានចាប់ប្រង់យកទៅកាត់ដណ្ដប់ជា2ហើយកាត់ច្រមុះរបស់ប្រង់ចោលបន្ទាប់មកនិរទេសប្រង់ឲ្យត្រូវនៅក្នុងតំបន់គ្រីមៀក្រោយមកប្រង់បានគេចផុតពីការស្លាប់និងបានធ្វើដំណើរទៅកាន់តំបន់កាសាដើម្បីរៀបគម្រោងដណ្ដើមយករាជបល្ល័ង្កមកវិញព្រះចៅអត្រីថ្មីនៅក្នុងអាណាចក្របីសំតាំងបានផ្ដោតសំណោកទៅដល់មេដឹកនាំនៅក្នុងតំបន់កាន់សាសដើម្បីធ្វើយ៉ាងណាសម្រាប់ព្រះចៅអត្រីដែលគ្មានច្រមុះនោះប៉ុន្តែព្រះអង្គម្ចាស់ចាស់ទីនីទី2ត្រូវបានគេផ្ដោតដំណឹងជាមុនហើយក៏បានគេចផុតពីការស្លាប់ក្រោយពីនោះព្រះអង្គបានធ្វើដំណើរទៅកាន់ទឹកដីប៊ុលការីទៅដល់ទឹកដីប៊ុលការីព្រះអង្គទទួលបានជំនួយនិងចងសម្ព័ន្ធមិត្តពីសំណាក់មេដឹកនាំប៊ុលការីហើយក៏បានធ្វើដំណើរដឹកនាំកងតោបឆ្ពោះទៅកាន់ទីក្រុងកង់ស្តង់ទីណូបដើម្បីសងសឹកក្រោយពីសងសឹកបានសម្រេចព្រះអង្គបានឡើងធ្វើជាប្រជាអត្រីដែលគ្មានច្រមុះរយៈពេល6ឆ្នាំព្រះអង្គសោយរាជ្យនៅក្នុងឋានៈជាប្រជាអត្រីដែលបំពាក់នៅច្រមុះមាសនិងមានអ្នកបកប្រែនៅពេលដែលព្រះអង្គមានព្រះបន្ទូលជាភាសាមួយដែលគេស្ដាប់មិនយល់គឺគងូព្រះអង្គបានដឹកនាំអាណាចក្របីសង់តាំងដោយប្រាស្រ័យនៅអំណាចខុសខើជាទីបំផុតក្រោយមកព្រះអង្គត្រូវបានគេតាត់ចេញពីរាជបល្ល័ង្កម្ដងទៀតនៅក្នុងឆ្នាំ711នៃគ្រិស្តសករាជម្ដងនេះព្រះអង្គគ្មានច្រមុះគ្មានអណ្ដាតឲ្យគេកាត់ទៀតឡើយគឺមានតែក្បាលប៉ុណ្ណោះទី4ការប្រាប្រាអន្តៈដាក់គ្នាទៅវិញទៅមកដើម្បីបានអំណាចនៅក្នុងពេលបច្ចុប្បន្ននេះអ្នកសិក្សាប្រវត្តិសាស្ត្រមួយចំនួនបានលើកយកពាក្យប៊ីសង់តាំងសំដៅទៅលើកន្លែងមួយដែលពោពេញទៅដោយល្បិចកលគួរឲ្យខ្លាចជាទីបំផុតការដែលគេសម្ដៅពាក្យនេះទៅលើល្បិចកលនោះមិនមែនជារឿងចៃដន្យទេវាគឺជាការពិតដែលបានកើតឡើងនៅក្នុងរាជវាំងនៃទីក្រុងកង់ស្តង់ទីណូបនៅក្នុងរាជវាំងនៃក្រុងកង់ស្តង់ទីណូបមន្ត្រីទាំងឡាយបានប្រើប្រាស់ល្បិចកលនិងអន្ទាក់ដាក់គ្នាទៅវិញទៅមកដើម្បីដណ្ដើមយកអំណាចរៀងៗខ្លួនជាពិសេសនោះគឺអំណាចជាប្រចាំអធិរាជសូមលើកឧទាហរណ៍មួយនៅក្នុងសតវត្សទី9នៃគ្រិស្តសករាជលោកអូបារ៉ាច់ Storokois បានជួយមកចាស់ស្ត្រីអេរ៉ែនដើម្បីកម្ចាត់រាជបុត្ររបស់ខ្លួនដែលកំពុងសោយរាជ្យជាប្រចាំអធិរាជបន្ទាប់ពីកិច្ចការនេះបានទទួលជោគជ័យអូបារ៉ាច់ Storokois ត្រូវបានគេបង្ខំឲ្យចាកចេញពីអំណាចពីសំណាក់អូបារ៉ាច់ម្នាក់ទៀតដែលមានឈ្មោះថា Actois អូបារ៉ាច់ Actois កម្ចាត់អូបារ៉ាច់ Storokois និងមកចាស់ស្ត្រីអេរ៉ែនដើម្បីធ្វើយ៉ាងណាវិចផ្លូវឲ្យបងប្អូនរបស់ខ្លួនឡើងធ្វើជាប្រចាំអធិរាជក៏ប៉ុន្តែអូបារ៉ាច់ Actois បានជាចាញ់ក្រំដៃរបស់រដ្ឋមន្ត្រីខាងផ្នែកហិរញ្ញវត្ថុដែលមានឈ្មោះថា Nikephoros Nikephoros បានបង្កនឹងការបោកបោនិងធ្វើរដ្ឋប្រហារដើម្បីខ្លួនឯងឡើងធ្វើជាប្រជាអត្រីច Nikephoros បានសោយរាជ្យជាប្រជាអត្រីចអាណាចក្របីសង់តាំងរហូតដល់ពេលមួយដែលពួកប៊ុលការីបានបោកបោនិងកាត់ក្បាលរបស់ប្រងនិងយកលលាក្បាលមកធ្វើជាពេញផឹកស្រារឿងរ៉ាវពាក់ព័ន្ធជាមួយនឹងការប្រាល្បិចកលទម្លាក់លើគ្នាទៅវិញទៅមកនៅក្នុងអាណាចក្របីសង់តាំងនេះបានកើតឡើងរហូតដល់តែអាណាចក្រមួយនេះបានដួលរលំទី5សង្គ្រាមស៊ីវិលនៅសតវត្សទី9នៃគ្រិស្តសករាជព្រះចៅអត្រីច Michael ទី1ត្រូវបានបង្ខំឲ្យដារីចពីសំណាក់សម្ព័ន្ធត្រីភាគីដែលជាមេតបរបស់ព្រះអង្គមានដូចជា Leo the Armenian Michael the Armorian ហើយនិង Thomas the Slav លោកមេតប Leo the Armenian បានឡើងធ្វើជាប្រចាំអត្រីចនៅក្នុងសម្ព័ន្ធត្រីភាគីមានមេតបដល់ទៅ3នាក់ប៉ុន្តែប្រចាំអត្រីចមានតែម្នាក់តែប៉ុណ្ណោះដូច្នេះហើយមេតបទាំងពីរនាក់ផ្សេងទៀតកើតមានការច្រណែននៅពេលនោះសង្គ្រាមស៊ីវិលក៏ចាប់ផ្ដើមផ្ទុះឡើង
នៅក្នុងហេតុការណ៍ដ៏ច្របូកច្របល់មួយនាថ្ងៃបុណ្យគ្រីស្មាស់កូនចៅរបស់លោក Michael បានចូលទៅសម្លាប់ព្រះចៅអាត្រេក Leo នៅពេលដែល Michael ដែលអាមូរៀនទទួលបានអំណាចមេតបម្នាក់ទៀតដែលមានឈ្មោះថា Thomas Deslew មិនសុខចិត្តហើយក៏បានបង្កតបនិងធ្វើសង្គ្រាមជាមួយនឹង Michael គឺដោយសារតែសង្គ្រាមស៊ីវិលផ្ទៃក្នុងនេះហើយដែលធ្វើអាណាចក្របីសង់តាំងមិនអាចទប់ទល់ជាមួយនឹងការឈ្លានពានពីសំណាក់អាណាចក្រអារ៉ាប់ក្រោយមកទៀតនៅក្នុងសតវត្សរ៍ទី10នៃគ្រិស្តសករាជសង្គ្រាមស៊ីវិលដ៏ធំមួយទៀតក៏បានផ្ទុះឡើងដែលសង្គ្រាមស៊ីវិលទាំងពីរលើកនេះបង្កឲ្យអាណាចក្របីសង់តាំងធ្លាក់ចុះយ៉ាងខ្លាំងរហូតទីបំផុតទៅត្រូវដួលរលំទី6ការចាប់កំណើតរបស់ទេរៈដែលមានពោស្វាយនៅក្នុងអាណាចក្របីសង់តាំងពោស្វាយត្រូវបានគេចាត់ទុកថាគឺជាពោរបស់ព្រះចៅអន្តរាជឬក៏ជាពូរបស់រាជវង្សសានវង្សដូច្នេះហើយបានជាមានតែសមាជិករាជវង្សសានវង្សនៅក្នុងរាជវង្សនៃអាណាចក្របីសង់តាំងតែប៉ុណ្ណោះដែលអនុញ្ញាតឲ្យស្លៀកសម្លៀកបំពាក់ពោស្វាយនៅក្នុងព្រះបរមរាជវង្សនៃអាណាចក្រមួយនេះព្រះចៅអត្រីបានកសាងនៅបន្ទប់ដ៏ធំមួយដែលត្រូវបានបំពាក់ដោយរបស់របរផ្សេងៗដែលមានពោស្វាយគ្រប់ទិរៈរបស់សមាជិករាជវង្សសានវង្សត្រូវតែកើតនៅទីនេះហើយការរៀបអភិសេករបស់រាជវង្សសានវង្សក៏ត្រូវតែធ្វើនៅទីនេះផងដែរទិរៈដែលបានកើតនៅក្នុងបន្ទប់នេះត្រូវបានគេឲ្យឈ្មោះថាកំណើតពោស្វាយរីឯទិរៈដែលជារាជវង្សសានវង្សកើតនៅក្រៅបន្ទប់នេះមិនត្រូវបានគេទទួលស្គាល់ថាជាទិរៈកំណើតពោស្វាយនោះទេហើយកំណើតពោស្វាយនេះគឺជាមនុស្សដែលមានឥទ្ធិពលខ្លាំងណាស់ជាស្ដែងដូចជាប្រជាអត្រីកងស្តង់ស្ទីនទី7ដែលត្រូវបានគេទម្លាក់ចេញពីរាជបល្ល័ង្កក៏ប៉ុន្តែគេមិនប៉ះពាល់ប្រងឡើយដោយសារតែប្រងបានចាក់កំណើតនៅក្នុងបន្ទប់ពោស្វាយក្រោយមកនៅក្នុងអាយុ24ឆ្នាំប្រងត្រូវបានគេអនុញ្ញាតឲ្យធ្វើជាសហរាជានុសិទ្ធជាមួយនឹងប្រជាអត្រីផ្សេងទៀតមួយយ៉ាងមួយទៀតនៅពេលដែលប្រជាអត្រីបាសីលទី2បានសោយទីវង្គតអ្នកដែលនៅសេសសល់ដែលជាអ្នកមានកំណើតនៅក្នុងបន្ទប់ពោស្វាយនោះគឺជាប្អូនស្រីទាំងពីររបស់ព្រះអង្គដែលមានព្រះនាមថាសូនិងថេអដរ៉ាការកាន់តំណែងជាប្រជាអត្រីពីសំណាក់ប្អូនស្រីទាំងពីរនេះមិនត្រូវបានទទួលការគ្រប់គ្រងពីប្រជាជននៃអាណាចក្របីសង់តាំងទេបាទទោះបីជាមនុស្សជាច្រើននៅក្នុងទីក្រុងកង់ស្តង់ទីណូបបានធ្វើកបកម្មប្រឆាំងជាមួយនឹងការសោយរាជ្យពីសំណាក់បងប្អូនស្រីទាំងពីរនេះប៉ុន្តែម្ចាស់ស្ត្រីថេអដរ៉ាបានកាន់អំណាចជាប្រជាអត្រីរហូតដល់ព្រះនាងបានសោយទីវង្គតនៅក្នុងឆ្នាំ1056នៃគ្រិស្តសករាជទី7ការធ្វើកបកម្មប្រឆាំងជាមួយនឹងរដ្ឋអំណាចក្នុងឋានៈជាប្រជាពលរដ្ឋរបស់ទីក្រុងដ៏អស្ចារ្យមួយនៅក្នុងពិភពលោកនៅពេលនោះប្រជាពលរដ្ឋនៃទីក្រុងកង់ស្តង់ទីណូបមិនដែលមានការភ័យខ្លាចចំពោះការបញ្ចេញការយល់ឃើញរបស់ខ្លួននោះទេជាពិសេសនោះការធ្វើបាតកម្មដោយអំពើហិង្សាឧទាហរណ៍ជាក់ស្ដែងមានពេលមួយនោះអ្នកគ្រប់គ្រងរបស់ក្រុមប្រណាំងសេះពីរក្រុមដែលមានឈ្មោះថា The Blue ហើយនិង The Green បានប្រមូលដុំគ្នាធ្វើកបកម្មប្រឆាំងជាមួយនឹងប្រជាអត្រីអ្នកអាណាចក្រពីរសង់តាំងដែលមានព្រះនាមថា Justinian ទី1ដោយសារតែបាតកម្មដ៏ហិង្សាមួយនេះព្រះចៅអត្រីចាស់ស្ទីនីនទី1រៀបរោបចាក់ចេញពីព្រះបរមរាជវាំងទៅហើយប៉ុន្តែភ្លាមៗព្រះគមហាសីរបស់ព្រះអង្គដែលមានព្រះនាមថាថេអូដូរ៉ាមិនព្រមចាក់ចេញពីព្រះបរមរាជវាំងទេដែលព្រះនាមមានព្រះសវណ្ណីថាសុខចិត្តស្លាប់ក្នុងឋានៈជាព្រះចៅអត្រីជាជាងសុខចិត្តស្លាប់ធ្វើជាមនុស្សធម្មតាមិនយូរប៉ុន្មានបាតកម្មដែលបានធ្វើឡើងដោយអំពើហិង្សាពីសំណាក់ក្រុមអ្នកគ្រប់គ្រងក្រុមប្រណាំងសេះ The Blue និង The Green ត្រូវបានបង្ក្រាបយ៉ាងឃោរឃៅពីសំណាក់កងទ័ពរបស់ព្រះបរមរាជវាំងក្រៅពីឧទាហរណ៍មួយនេះក៏នៅមានអំពើកុបកម្មជាច្រើនផ្សេងទៀតបានកើតឡើងនៅក្នុងអាណាចក្របីសង់តាំង
ជាពិសេសនោះគឺនៅក្នុងទីក្រុងកង់ស្តង់ទីណូបដែលជារដ្ឋធានីរបស់អាណាចក្រមួយនេះតែម្ដងតិចឬច្រើនខ្លាំងឬខ្សោយអំពើកុបកម្មដែលបានកើតឡើងជាញឹកញាប់នៅក្នុងអាណាចក្របីសុងតាំងនេះក៏បានធ្វើឲ្យអាណាចក្របីសុងតាំងធ្លាក់ចុះខ្សោយបន្តិចម្ដងបន្តិចម្ដងផងដែរទី8ទាសករផ្លូវភេទនៅក្នុងរាជវាំងនៃអាណាចក្របីសុងតាំងមនុស្សជាច្រើនទាំងស្រីទាំងប្រុសត្រូវបានក្លាយទៅជាទាសករផ្លូវភេទរបស់ពួកមន្ត្រីធំធំពួកមនុស្សបម្រើនៅក្នុងវាំងបានក្លាយទៅជាទាសករផ្លូវភេទដាច់ថ្លៃគឺដោយសារតែពួកគេសុទ្ធតែជាមនុស្សដែលត្រូវបានជ្រើសរើសតាមរយៈការសម្រិតសម្រាំងនៅរូបរាងដ៏ស្រស់ស្អាតបើទោះបីជាអំពើមួយនេះត្រូវបានព្រះវិហារគ្រឹះសាសនាថ្កោលទោសជាញឹកញាប់ក៏ប៉ុន្តែវាមិនដែលរលាយបាត់ពីព្រះបរមរាជវាំងនៃអាណាចក្របីសុងតាំងនោះឡើយរឿងនេះបានកើតឡើងយ៉ាងខ្លាំងក្លាបំផុតនៅក្នុងសតវត្សទី10នៃគ្រិស្តសករាជយ៉ាងណាក៏ដោយទេសកលផ្លឹកភេទនៅក្នុងព្រះបរមរាជវាំងទាំងអស់នោះមិនដូចជាទេសកលដែលនៅខាងក្រៅនោះឡើយពួកគេគឺជាទេសកលដែលមានអំណាចចំណាយតិចចំណេញច្រើនមិនបាច់ទៅដល់ចិនឬចេះភាសាចិនកំងទិញទំនិញដុំឬរាយពីចិនដោយខ្លួនឯងតាមរយៈ Yangtze Purchase ទិញទំនិញគ្រប់ទីកន្លែងគ្រប់ពេលវេលាដែលអ្នកត្រូវការ